សួស្ដីគុំលោកលោកស្រីអ្នកនាងកញ្ញាវិលមកកាននេតិព័រមៀនថ្មីថ្មីពី channel YouTube admin standard ក៏ដូចជា Facebook page admin standard ហើយនៅថ្ងៃនេះ admin standard មានជាអត្ថបទព័រមៀនថ្មីដែលតកតងទៅនឹងប្រទេសថៃខវាស់វាក់សាងខាងពេកនៅពេលនេះថៃទៅខ្ចីវាក់សាងពីប្រទេសតូចមួយគឺប៊ូតាន ប្រទេសថៃដែលជាកន្លែងផលិតវ៉ាក់សាំងបង្ការកូវីដ -19 Astrazeneca នៅក្នុងតំបន់មួយបានកំពុងស្វាស្វែងរកខ្ចីវ៉ាក់សាំងប្រភេទដូចគ្នានេះចំនួន150000ដូសពីប្រទេសប៊ូតានស្របពេលការកកត់គងនៅក្នុងប្រទេសមួយនេះកំពុងតែជួបហានិភ័យខ្វះខាតយ៉ាងខ្លាំងនេះបតាមការឲ្យដឹងពីមន្ត្រីមនេយ្យបាននិយាយនៅថ្ងៃច័ន្ទទី16សីហានេះថា ថៃបានកំពុងប្រឆោមការបាទនឹងការលម្បាក់សម្រាប់ការចាក់ដូសជំរុញសម្រាប់វ៉ាក់សាំងដែលមាននៅក្នុងស្តុករបស់ខ្លួនបន្ទាប់វិបត្តិ COVID-19 វាយប្រហារយ៉ាងធ្ងន់ធ្ងរចំពោះវារបំផុតពុលគឺយុទ្ធនាការចាក់វ៉ាក់សាំងទ្រងទ្រៃធំទៅបាន2ខែប៉ុណ្ណោះដែលបានចាប់ផ្ដើមកាលពីខែមិថុនាកន្លងទៅការស្នើសុំខ្ចីវ៉ាក់សាំង ពីប៊ូតានដែលជាប្រជារាជានាចក្រមានប្រជាជនមិនដល់1លានអ្នកផងនោះឆ្លោះបញ្ចាំងឲ្យឃើញពីកិច្ចខិតខំប្រឹងប្រែងដើម្បីបំពេញវាក់សាំងដែលខ្វះខាតបន្ទាប់ពីក្រុមហ៊ុនរបស់វាក់សាំង Astra Zeneca ក្នុងប្រទេសបានឲ្យដឹងផងដែរថាពួកគេអាចគត់គងក្នុងប្រទេសថៃបានប្រមាណ5ទៅ6លានដូសប៉ុណ្ណោះក្នុងបាទ1ខែ1ខែ ដូចឆ្នៃចំនួននេះបានត្រឹមពកកណ្ដាលនៃគោលដៅរបស់រដ្ឋាភិបាលតែប៉ុណ្ណោះប្រទេសថៃផលិតវាក់សាំងអាស្រាស៊ីនេកាសម្រាប់គុតកុំក្នុងតំបន់ប៉ុន្តែរហូតមកដល់ពេលនេះเติบចាក់ពេញលេងដល់ប្រជាជនរបស់ខ្លួនបានប្រមាណ7.1%ហើយគ្រោងនឹងបង្កើនចំនួនចាក់ឲ្យបាន twe ដងនៅខែខាងមុខនេះ តို့ទៅវិញប្រទេសប៊ូតានបានចាប់ផ្ដើមចាក់វ៉ាក់សាំងដល់ប្រជាជនរបស់ខ្លួនតាំងតើពីខែមីនានិងចាក់បានជាង1លានដ ո ហើយដែលចំនួននេះគឺគ្រប់គ្រាន់សម្រាប់ប្រជាជនរបស់ខ្លួនបាទ២ភា៣ប្រទេសតូចមួយនេះមានករណីឆ្លងកូវីដ -19 តែជាង300នាក់និងស្លាប់តែ3នាក់តែប៉ុណ្ណោះលោកណាតាផានូណូផាកុនបាទ ណែនាំពីក្រសួងការបរទេសបាននិយាយថាការរៀបចំផ្លាស់ប្តូរវាក់សាំងរវាងប៊ូតាននិងថៃគឺផ្អែកលើមូលដ្ឋានថៃនឹងបញ្ជូនវាក់សាំងទៅឲ្យប្រទេសប៊ូតានវិញនៅពេលក្រោយនៅពេលនេះកិច្ចប្រជុំព្រៀងកំពុងត្រូវបានពិនិត្យមើលនិងត្រូវបានពិចារណាដោយរដ្ឋធម្មបាលលោកណាថាបាផានូណូផាកុនបានបញ្ជាក់យ៉ាងដូចនេះ ការពិធីការច័ន្ទសារមិននេះប្រទេសថៃមានករណីឆ្លងកូវីដ -19 ថ្មីចំនួន21155នាក់ដែលធ្វើឲ្យទូររល័យឆ្លងសរុបកើនឡើងដល់9428314នាក់និងស្លាប់ថ្មីចំនួន182នាក់ដែលសរុបអ្នកស្លាប់កើនឡើងដល់ចំនួន7534នាក់ហើយប្រភពទីសារព័ត៌មាន रॉयਟਰ អ៊ីចឹងប្រិយមិត្តទាំងអស់គ្នាឥឡូវនេះថៃទូវិបត្តិខ្លះវាក់សាំងរត់ទៅខ្ចីប្រទេសប៊ូតានសិនបាទដោយសារតែថៃឆ្លងខ្លាំងពេកប្រិយមិត្តហើយឥឡូវនេះគេកំពុងតែត្រួតពិនិត្យមើលបាទថាតើអាចឲ្យខ្ចីបានអត់បាទហើយតេតតងទៅនឹងបញ្ហាទាំងអស់នេះអញ្ចឹងគ្មានអីក្រៅពីការការពៀរទេប្រិយមិត្តបាទគ្មានអីក្រៅពីការការពៀរទេបងប្អូនបាទតើកាលណាយើងការពៀរគឺបាទ តែការតការពាក្យភាសាជាងជាបាល់តការពាក្យអត់ឆ្លងតែយើងអត់ការពាក្យគឺឆ្លងអានឹងគឺជាការប៉ាត់ចំដែររឿងមួយទេប្រិយមិត្តបានតេអត់តងទៅនឹងបាហាងលក់តំណែងថៃណាបាទហាងលក់តំណែងថៃនៅពេលនេះក៏ឃើញថាកំពុងតែជួបបញ្ហាប្រឈមដូចគ្នាបាទជួបបញ្ហាប្រឈមដូចគ្នាអញ្ចឹងប្រឈមមិនគឺខ្វះបាទខ្វះមហោអាហារលក់គត់គង់ឲ្យ អបជាពររត់របស់ខ្លួនអញ្ចឹងប្រិយមិត្តបានតធានទៅនឹងអត្តប័ត្រព័រមៀនក៏មាននៅប៉ុណ្ណឹងដែរជាចុងក្រោយ admin standard សូមជម្រាបលា